ដំណឹងជ្រើសរើសកម្មករកម្មការិនីប្រាក់ខែដែលទទួលបានចាប់ពី350ដល់580ដុល្លារក្នុងមួយខែរោងចក្រកាត់ដេរសម្លៀកបំពាក់ជាងយ៉ាវ Cambodia Garment ត្រូវការជ្រើសរើសផ្នែកដេរម្ជុល1ម្ជុល2អ្នកដេរម៉ាស៊ីនផុងអុសចង្កេះសាប់ស្រេះផ្នែកតុកកាត់ឃ្លាំងពិនិត្យគុណភាពវេចខ្ចប់អ៊ុតនិងផ្នែកផ្សេងផ្សេងជាច្រើនទៀតឯកសារត្រូវយកមកជាមួយអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារសម្បត្តិកំណើតច្បាប់ដើមរូបថត4គុណនឹង6 3សន្លឹកចំណាំអ្នកណែនាំឲ្យចូលមកធ្វើការនឹងទទួលបាន30ដុល្លារនិងអ្នកចូលមកធ្វើការទទួលបាន10ដុល្លារប្រាក់ឈ្នួលនិងអត្ថប្រយោជន៍ប្រាក់ខែគោល208ដុល្លារឡើងទៅប្រាក់ធ្វើដំណើរនិងស្នាក់នៅ7ដុល្លារប្រាក់រង្វាន់ទៀងទាត់លុយព្រីន10បូក3ដុល្លារប្រាក់បំណាច់ឆ្នាំយ៉ាងតិច18ថ្ងៃប្រាក់អតីតភាពការងារនិងកិច្ចសន្យា5%ដេបានតម្លៃកំណត់និងទទួលបាន11ដុល្លារបន្ថែមលុយបាយបន្ថែមម៉ោង2000រៀលបូករួមនឹងអត្ថប្រយោជន៍ផ្សេងផ្សេងទៀតស្របតាមច្បាប់ការងារនៃព្រះរាជាណាចក្រកម្ពុជារាល់ការចូលសម្ភាសមិនតម្រូវឲ្យបង់ប្រាក់ទេបងប្អូនដែលចាប់អារម្មណ៍សូមទំនាក់ទំនងលេខទូរស័ព្ទ098 748 588 086 84 33 93អាសយដ្ឋានសួនឧស្សាហកម្មស៊ូចៅអាគារ1ផ្លូវជាតិលេខ21ភូមិព្រែកឡុងសង្កាត់រកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលសាកសួរបានក្នុងម៉ោងធ្វើការសូមคลิกសេបន្ទាន់បែបបងប្អូនដែលកំពុងស្វែងរកការងារធ្វើឱកាសការងារពីរោងចក្រកាត់ដេរសម្លៀកបំពាក់ជាងចៅ Cambodia Garment ប្រាក់ខែយ៉ាងតិចចាប់ពី350ដល់580ដុល្លារបានទទួលដំណឹងនេះផង។